សួរនោះមកថាសួរថាព្រមថាសួរថាព្រមខុសទៅខុសទៅស្គួតឆ្វេងស្ដាំនៅក្នុងអញ្ចឹងយើងត្រូវដឹងតែហ្នឹងដឹងដឹងឲ្យឲ្យចោះចិត្តឲ្យឲ្យជឿជាក់អញ្ចឹងកាលណាបើគេសិក្សាអំពីរឿងសតិប្បដ្ឋានមានស្មារតីយើងចោះអញ្ចឹងអ្នកចម្រើនធម៌ដែលស្មារតីមិនមែនជាផ្លូវប៉ុណ្ណោះដើម្បីសតិប្បដ្ឋានទេនឹងចាំមួយឥឡូវបើសិនជាប្រណិប័តទៅយើងនៅចាំចូលធម៌ដឹងកំពុងចូលធម៌ដឹងតែយើងចាំយកនៅអារម្មណ៍ខុសនេះយើងមានស្មារតីទាំងអស់តែយើងកាន់យកនៅបញ្ញត្តិជារងយកទេវតាយកព្រំយកម៉ែយកឪយកបងកូនចៅសត្វបុគ្គលនឹងក៏មិនស្នាក់សតិប្បដ្ឋានស្នាក់វិបស្សនាដែរអត់ទាន់កើតទេណានេះអត់ទាន់កើតទេមិនទាន់បានសតិប្បដ្ឋានស្នាក់វិបស្សនាទេនៅអញ្ចឹងតើតែបុគ្គលឃើញខ្លួនឯងនេះត្រឹមតែនាមក្នុងរូបណាវាមិនមែនជាតួសត្វជាតួបុគ្គលហើយឃើញសត្វដទៃក៏ត្រឹមតែនាមក្នុងរូបវាមិនមែនជាតួសត្វជាតួបុគ្គលមានខ្លួនមានប្រាណចំណងហើយសតិប្បដ្ឋានស្នាក់វិបស្សនានេះនេះកើតឡើងចំណាំប៉ុណ្ណឹងបងនឹងមេរុយនេះរៀនមេសោតនៅទាំងឯងនេះនេះឥឡូវនេះយើងងាកនេះខ្លង់ងាកទៅខាងនយោបាយសិកាដែលគាត់បានឆ្លើយមិញណាគាត់ថាគាត់អង្គុយទៅបានឃើញដែរប៉ុន្តែគាត់អត់ជាប់គាត់ឃើញថាសត្វសង្ខារទាំងអស់ហ្នឹងវាគ្រាន់តែជាបញ្ញត្តិធម៌វាអត់មានស្អីទេវាមានសន្តិនិនរូបឯកាកានកាននឹងហើយជាសតិវដ្ឋានវិបស្សនាកាលហើយអញ្ចឹងឃើញថាត្រឹមត្រូវល្អណាស់អំពីផ្លូវបញ្ញត្តិផ្ទាល់គឺថាអាត្មាដែលជាអ្នកដឹកនាំនៅក្នុងទីនេះដែលគេសន្មតថាធម្មាចារ្យណានឹងគេសន្មតហៅព្រះភ័ក្រដើម្បីឲ្យរៀងផ្លែជាងគេបន្តិចទៅកុំឲ្យច្រឡំគ្នានៅបញ្ញត្តិធម៌តែបានទទួលការសួរហើយទទួលការស្ដាប់អំពីឧបាសិកានេះបានឆ្លើយនៅធម៌ដែលជ្រៅល្អិតមកដល់ឧត្តមហើយយល់ឃើញបានមានប្រាជ្ញាឆ្វេងយល់បានដឹងបានស្គាល់បានហើយអាចជ្រើសរើសនៅអារម្មណ៍ថានេះជាតួបរមត្តនេះជាតួបញ្ញត្តិស្គាល់បានអស់អញ្ចឹងសូមគឺថាសូមទទួលនៅសេចក្តីចូលចិត្តហើយនឹងការយល់ដឹងថាព្រមត្រៃឥឡូវយើងក៏ឈ្មោះទៅចប់ខាងគាត់ទៅនេះជាប្រធានលោកយាយឥឡូវចូលលោកប្រធានអំផងម្ដងណាអំផងគឺលោកតសាយពងធៀបនេះឆ្លើយប្រមាណម៉ាត់ដោយអត់អត់ខានឆ្លើយណានៅតែឆ្លើយចុះឯងរឿងខានឆ្លើយមិនខានឆ្លើយទេអាត្មាសួរថាលោកតាចាស់ក៏ចាស់ជាងគេមែនទេខ្ពស់ក៏ខ្ពស់ជាងគេហើយក៏មានស្នាដៃដឹកនាំល្អតើលោកតាមានសេចក្តីសប្បាយចិត្តទេអំពីការចេះដឹងអំពីលោកជាលោកតាទាំងអស់ឲ្យបានចូលមកការរៀនពួកលោកតាជាមានដឹកនាំធំនៅកន្លែងនេះនឹងចំណុចមួយហើយចំណុចមួយទៀតតើបុគ្គលដែលបាននៅសតិប្បដ្ឋានវិបស្សនានេះតើឃើញអ្វីហើយមិនបាននោះតើឃើញអ្វីនេះតាមមាន3កំណែងសូមតើឆ្លើយណាខ្ញុំប្រកាសណា
ខ្ញុំបកករណាសូមក្រាបជម្រាបសួរគុំព្រះគ្រូធម្មចារ្យទីសក្ការៈដោយគោរពខ្ញុំបកករណាមានចិត្តត្រេកអរណាស់ដែលនិយាយលោកតាបានរៀនហើយបានឃើញនៅសតិប្បដ្ឋាននឹងគឺថាទោះបីខ្ញុំកណ្ណាមិនទាន់បានក៏ខ្ញុំកណ្ណាត្រេកអរដែរដែលខ្ញុំកណ្ណាជាអ្នកនៃប្រធាននិយាយនឹងគឺថាមានចិត្តត្រេកអរណាស់ហើយតែឮលោកតាលោកយាយណាបានធေါ်គឺមានចិត្តត្រេកអរអញ្ចឹងតែមកហើយនឹងមួយទៅមួយទៀតថាបតិប្បដ្ឋានដែលកើតឡើងគឺដោយសារឃើញញាណនឹងរូបឃើញញាណនឹងរូបដែលវាអស់ទៅសូមទៅហ្នឹងបានឃើញគេថាសតិប្បដ្ឋានហើយតងដែលថាសតិប្បដ្ឋានដែលលុតកាលណាចាំតែប៉ុណ្ណេះមិនចាំថាគឺរឿងដល់ការស្រឡាញ់ស្រឡាញ់អស់អស់សតិប្បដ្ឋាននឹកឃើញនឹងប៉ុណ្ណឹងនឹកឃើញថាមិនមានស្រឡាញ់រូបទេវតារូបព្រំរូបអីណាហ្នឹងគឺអស់សតិប្បដ្ឋានឲ្យតែឃើញឲ្យស្ទាត់តែឃើញថាអស់ទៅសូមទៅឬក៏ឃើញថាមិនទៀងជាទុក្ខជាអនត្តាហ្នឹងបានចូលសតិប្បដ្ឋានអស់ឡើយស្លេកបានស្លាប់មកគេថាទី1គាត់ពេញចិត្តពេញចិត្តទៅទួលអំណរព្រោះគាត់ជាចាស់គុំនៅក្នុងទីនេះហើយជារៀបចំវត្តនេះតាំងពីដើមមកហើយរៀបចំធ្វើកម្មដ្ឋាននៅកន្លែងនេះឲ្យកើតមកតាំងពីធម្មចារ្យឫឈុនម្ល៉េះព្រោះដល់គាត់បានឆ្លៀតសពៈសហើយក៏ការនៅជាអ្នកគ្រប់គ្រងវត្តនោះក៏ជាអាចារ្យវត្តហើយគាត់ដកខ្លួនចេញជាអាចារ្យវត្តមកថាឲ្យរួចខ្លួនមកយកសពៈសនោះវាស្រួលឥឡូវមកធ្វើប្រធាននយាយលោកសាស្ត្រនិយាយសពទៀតអញ្ចឹងអ្នកធំមិននៅតែធំតែរហូតមិននៅលេខធំមិននៅតែធំឥឡូវនឹងគាត់អរណាគាត់មានសេចក្តីចូលចិត្តគឺថារីករាយទទួលអំណរអង្គទេទូជាលោកតាលោកកណាទាំងអស់នេះបានត្រាស់ដឹងនៅធម៌គឺស្នាក់សតិប្រធានសាសនានេះឥឡូវនឹងម្យ៉ាងនេះគាត់បានបញ្ជាក់ដែរថាអ្នកណារកធម៌ទៅឃើញត្រឹមតែនាមរូបមានការអត់ទៅនឹងសូនទៅអានោះបានធម៌ពិតបានហើយសតិប្រធានបើចម្រើនទៅវាអត់មានឃើញទេមានតែការរីករាយពេកទាំងអាសប្បាយប្រកាន់បកប្រកាន់ពួកអីគេចោលលឹកលិចលើកកោតទៅទៅនឹងមិនស្ទេបឋានទេយ៉ាងនេះមិញណាចាំត្រូវណាស់ណាចាំត្រូវណាស់មកជាអ្នកដឹកនាំនៅកន្លែងនេះក៏មានស្ដីពេញចិត្តគឺថាទទួលការចម្លើយនេះពិតជាត្រឹមត្រូវឥឡូវបកមកខាងប្រសងម្ដងងារខាងប្រសងណាគឺសូមសួរទៅធម្មវិចារណ៍ចុតិញ្ញាណណាចុតិញ្ញាណចុតិញ្ញាណណោញាណបញ្ញាភ្លឺរុងរឿងណាចុតិនឹងប្រែថារុងរឿងណាពលីញាណបញ្ញាបញ្ញាភ្លឺខ្ញុំណាមិនទៅបានសួរដែរយូរឆ្នាំហើយគិតសួរម្ដងណាហើយសួរនឹងដូចជារឿងសតិប្បដ្ឋានហោហែមកក៏ឃើញថាដូចជាមានការឆ្លើយអំពីសំណាក់នឹងយកបាតការសំលុបសំនេះជាប្រធាននិយាយយើងអស់ហើយនៅសួរលោកម្ចាស់សួរផ្ទាល់បានណាសួរថាអ្នកមានសੰងចំណងសតិប្បដ្ឋានបានទេនេះសូមបន់ឆ្លើយណាអញ្ចឹងជាបឋមនេះខ្ញុំករណាសូមក្រាបថ្វាយបង្គំដល់ព្រះគ្រូធម្មាចារ្យជាទីសក្ការៈនិងជាទីគោរពរបស់ខ្ញុំករណា
ព្រះគ្រូធម្មាចារ្យបានសួរនៅចម្លើយនៅសំណួរថាបុគ្គលដែលគ្មានសិលនោះតើអាចចម្រើននៅសតិប្បដ្ឋានបានដែរឬទេបុគ្គលដែលគ្មានសិលហើយទៅចម្រើននៅសតិប្បដ្ឋានគឺថាមិនបានតរតែតោះនេះជាចម្លើយឆ្លើយដល់ខ្លីពីព្រោះអ្វីព្រោះថាសតិប្បដ្ឋានបបកិច្ចខាងដើមគឺសិលមានសិលជាបបកិច្ចខាងដើមតែបើបុគ្គលណាគ្មានសិលទៅហើយហើយទៅចម្រើនសតិប្បដ្ឋានគឺមិនបានតរតោះសិលនេះហើយរូបរៀបដូចជាផែនដីសម្រាប់ដុះនៅអ្វីៗទាំងអស់ចឹងអ្វីៗទាំងអស់វាដកដល់លើផែនដីចុះបើអត់ដីទៅហើយតើមានអ្វីនឹងដោះថាអត់ទេដូច្នេះក្នុងការចម្រើននៅសតិប្បដ្ឋានហ្នឹងបើអត់សល់ទៅហើយនៅខាងដើមតើយើងបានអ្វីទៅឈរទៅទុកទៅទល់ជាគ្រឹងត្ររបស់សតិប្បដ្ឋានបានថាអត់ទេចឹងបុគ្គលមុននឹងចម្រើននៅសតិប្បដ្ឋានត្រូវតែសម្អាតសិលឲ្យបានបរិសុទ្ធសម្អាតកាយវាចាចិត្តនឹងឲ្យបានបរិសុទ្ធទើបអាចនឹងបប្រតិបត្តិនៅសតិប្បដ្ឋានទាំង4នឹងបានពិតប្រាកដតែបើសិលមិនបានបរិសុទ្ធទេហើយចិត្តតទៅទៀតរឹតតែមិនបរិសុទ្ធទៅទៀតព្រោះសិលមិនបរិសុទ្ធទៅហើយធ្វើឲ្យចិត្តយើងមានការសៅហ្មងមិនអាចនឹងអាចកើតឈានបានទេព្រោះកាលណាមិនអាចកើតឈានហើយមិនអាចរំលត់នៅនិវរណធម៌ទាំង5បានទេជាបឋមនេះក៏មិនអាចចម្រើនបានដែរព្រោះថាសិល1សមាធិ1ជាបាតរបស់វិបស្សនាជាគ្រឿងត្ររបស់វិបស្សនាតែបើអត់សិលខាងដើមហើយសមាធិរត់ទៅអត់ទៀតតើអាចចម្រើនបានដែរទេថាអត់បានតរតែសោះចឹងចំនួនដែលព្រះគ្រូធម្មាចារ្យសួរអំពីសិលថាបុគ្គលដែលគ្មានសិលអាចចម្រើននៅសតិប្បដ្ឋានបានដែរទេនោះសរុបសេចក្តីមកថាមិនបានតរតែសោះនេះសូមទ្រង់ជ្រាបណាចា៎ណាចូលចិត្តអាជឿជាក់ថាចឹងមែនព្រោះអ្វីនៅក្នុងវិសុទ្ធិញ្ញាបានឃើញប្រកបតែម្ដងអំពីរឿងបញ្ហាធម៌ដែលជាអានិសង្ឃពាក់គ្នាហូរជាលំដាប់ការមិនមានសិលមិនមែនជាការបាននូវសតិមិនមានសតិទេព្រោះបុគ្គលដែលមិនមានសិលគឺមិនមានសតិកើតសតិនឹងជាសតិឆ្នាក់សិលហ្នឹងណាព្រោះអីព្រោះលោកបានបញ្ជាក់ថាអ្នកដែលគ្មានសិលតែតមាននៅអាវុធបរិសារីអាវុធបរិសារីគឺបុគ្គលជាអ្នកមានភាពក្តៅក្រហល់ក្រហាយអំបែបអំដងជាប្រពន្ធនេះអាវុធបរិសារីអាវុធបរិសារីចំណិតទីនៅពេលណាឬសូសំដែងធម៌ទេសនាសរសើរអំពីបុគ្គលដែលមានសិលខ្លួនឯងកើតអាវុធបរិសារីស្ដាយក្តៅក្រហល់ក្រហាយអញ្ចឹងវាអត់មានសតិទេនៅពេលណាគេសរសើរអំពីគេតេះទៀលអំពីបុគ្គលនេះអត់ស្ដល់វិញខ្លួនឯងក៏កើតនៅបបិសារីហូតអត់មានអត់មានអត់កើតអញ្ចឹងសតិនេះមិនមានអញ្ចឹងអាបបិសារីវាកើតឡើងរឿយៗ
តើនឹងបានអ្វីជាបច្ច័យអត់មានអញ្ចឹងធ្វើអីនឹងកើតទេអញ្ចឹងបានលោកបានគួរសរសើរអំពីអានិសង្សនិស្សិតលោកថាកាលណាបើមានសិលត្រូវតែកើតណែវាអ្នកដែលអត់សិលកើតបុព្វរិសារីនឹងច្រឡំណាខ្លីនឹងស្ដាយក្រោយក្រៅក៏ហល់ថាអ្នកដែលមានសិលគឺនឹងបានអបុព្វរិសារីគឺមិនស្ដាយមិនក៏ហល់ក៏ហើយជាអ្នកមានសតិតាំងនៅអបុព្វរិសារីគឺមានសតិតាំងនៅមិនស្ដាយក៏ហល់ក៏ហើយបើបុព្វរិសារីស្ដាយក៏ហល់ក៏ហើយអត់ដែលបំដោះមានសតិគ្មានសម្បជាញ្ញៈតាំងនៅទេអញ្ចឹងកាលណាបើសិនជាសតិស្ដាយក៏ហើយមិនកើតឡើងទេតាមមកជាកាលឡើងនេះជាបច្ច័យនៃតាមមកជាសេចក្តីព្រះអរតុនតាមមកជាកាលឡើងគឺបិទេកាលឡើងសេចក្តីឆ្អែតចិត្តបើបិទេកាលឡើងបស្សធិកាលឡើងស្ងប់កាយស្ងប់ចិត្តដល់បស្សធិកាលឡើងសមាធិកាលឡើងដល់សមាធិកាលឡើងគឺយថាភូតិញ្ញទស្សនៈកាលឡើងយថាភូតិញ្ញឃើញបញ្ញាឃើញធម៌តាមពិតតែកាលយថាភូតិញ្ញកើតនិព្វិទាលួយណាយបានកើតវិក្កប្រះចាត់ដំណេកបានកើតវិមុតតេលែងប្រកាន់វិមុតតិញ្ញចរណៈដឹងថាអញលែងប្រកាន់អស់ហើយអញ្ចឹងមានអីមានសល់ជាខាងដើមជាបច្ច័យនៃអបុព្វរិសារីកាលណាបើអស់សល់ហើយគឺវាគ្មានវានឹងកើតបុព្វរិសារីរឿយរឿយដេញដើរឈរអង្គុយអត់មានសតិអញ្ចឹងវាមិនអាចនឹងទៅចម្រើនសតិប្រធានបានទេព្រោះសតិប្រធានអាស្រ័យនឹងមានសតិអញ្ចឹងបើសតិវារដិតមានតែវិដ័យអណ្ដិតនៅស្ដៅប្រហល់ក្រាយគឺបកគលមិនអាចចម្រើននូវសតិប្រធានបានទេតែខ្ញុំកណាមនេះចង់សួរមួយចំណុចដែរដូចជារឿងសន្តិមហាមាត្រយើងបានស្ដាប់រឿងនោះទៅឃើញថាគាត់មុននឹងបានជួបព្រះសង្ឃពុទ្ធហើយបានប្រាស់ដឹងធម៌ជាអ្នកសវឹងជាអ្នកសវឹងណាសវឹងអែសវឹងអើយសវឹងតែដល់ស្វាងពីស្រាស្រាប់តែបានសម្ដេចធម៌ដូចជាមនុស្សថាសន្តិមហាមាត្រនឹងទៅសមាធិសិល5ទៅ8សិល10នឹងបកគោណាតតែសោះនេះអមេកសម្ដេចធម៌ដែរមានសេចក្ដីខាងកាលឡើងដែរនេះយើងយកមកគិតណារឿងហ្នឹងចាំខ្ញុំកណាអ្នកដោះស្រាយវិញគឺថារឿងសន្តិមហាមាត្រនោះតែបានទទួលការសើរអំពីស្ដេច7ថ្ងៃដោយសារស្ដេចគាត់ចិត្តណាប្រកែតែធ្វើសង្គ្រាមណាដល់សើរទៅគាត់នឹងគឺសបងហ្មងចិត្តទៅពីសបាយជិះលើកដំរីសបាយណាសបងផឹកស្រាសបងដល់ពេលនោះសបាយស្រីល្អល្អមកគេបកគលឲ្យគាត់ដែរអណ្ដាបកគលនោះវាជាប់ចិត្តនឹងស្រីម្នាក់ស្រីរបាំម្នាក់វាល្អណាប៉ុន្តែឡើងកាច់ហៀងជាប់ចិត្តដល់នេះនឹងស្លាប់នឹងខ្យល់ហើយនេះខឹកយំស្រែកហ្មងបាទថារិទ្ធិលបានទៅរកព្រះសង្ឃពុទ្ធអ្នកមកយំខឹកនឹងស្វាងស្រាវហើយប៉ុន្តែចិត្តអត់មានតាំងនៅសមាធិទេតែជួបព្រះអង្គសម្ដែងធម៌ទៅបានចម្លាច់ធម៌ទៅអញ្ចឹងសិលយើងក៏មិនទាន់យើងឃើញបុគ្គលដែលមិនបានសមាធិហ្នឹងណាយើងនឹងអាចនិយាយថាមិនមានសិលមិនបានទេព្រោះសិលគេមិនអាចដឹងបាន
សិលគឺសំដៅយកការកើតឡើងនៃវិរតិចេតនាណាការកើតឡើងនៃវិរតិចេតនាជាទូសិលក៏សោកណាស់សិលអញ្ចឹងក្នុងបុគ្គលម្នាក់ម្នាក់ហ្នឹងតើវាមានវិរតិចេតនាកើតឡើងទេព្រះសម្មតេមហាអាមាត្យពិតមែនតែមិនបានទៅមួយយ៉ាងផងទេតែវាត្រូវកើតនៅវិរតិចេតនាមុនពេលឯបានប្រាស់ដឹងនិធោណានេះចេតនាកប់ខាងក្នុងអញ្ចឹងនៅសិលជាហេតុអញ្ចឹងតែយើងបើមើលរូបសម្ផស្សខាងក្រៅយើងថាអត់មានសិលទេព្រោះអីព្រោះសបង្ខារអត់ទាន់ទៅសុំសិលផងទើបយំទៅស្វាងសបង្ខទៅទៅប្រើជាជួយដោះស្រាយមិនចេញអាណែនធំនេះវាស្រឡាញ់គេពេកអូអមីក៏ទៅសម្ញខនអត់មានឃើញទៅវត្តណាផងអញ្ចឹងយើងត្រូវដឹងថាសិលហ្នឹងបើយើងមើលទៅខាងស្ទីក្រៅថាមិនមានទេតែបើយើងនិយាយអំពីស្ទីក្នុងព្រះសម្ដែងថាវារតេចេតនាជាទូសិលគឺវាអាចមានឃើញទេវាអាចមានគឺសិលកាលឡើងដោយខ្លួនឯងនៅក្នុងសម័យណាដែលបុគ្គលមានសេចក្តីខ្មាស់បាបភរិយអតបៈនៅពេលព្រះជាម្ចាស់សម្ដែងព្រោះកើតនៅសេចក្តីខ្មាស់បាបហើយរបស់កើតវារតេចេតនាកើតសង្វរៈកើតវិតេចេតនាសេចក្តីសំរួមមកយាងចូលកម្មវិបស្សនាតែម្ដងនេះបានសម្ញ្ញាហត្ថទៅណាអញ្ចឹងអានឹងគេច្រើនតែចូលចិត្តនាំគ្នានិយាយរឿងសន្តិមហាមាតបងស្រីហ្នឹងបានទៅសុំសិលណាណានឹងយើងគិតអំពីរឿងក្រៅវាដោយឡែកបសោតហ្នឹងបសោតតោះយើងយកបរមត្តមកនិយាយស្ទីខាងក្នុងអញ្ចឹងនៅតែមានសិលហ្នឹងព្រោះសិលជាអាហាររបស់សតបឋានអញ្ចឹងណាអញ្ចឹងលោកយាយកតាចូលចិត្តអញ្ចឹងណាអញ្ចឹងចង់បានអីចង់បានធរត្រូវស្រឡាញ់សិលឡើងណាអញ្ចឹងការសន្តិនិធោនៅក្នុងពេលនេះក៏សន្មតថាចប់ណាក្នុងសន្តិនិធោណាគឺក្នុងពេលនេះគឺជាការសន្តិនិបត្តិនៃការរៀនសូត្រគ្រប់3ខែហើយបន្តអំពីនឹងទៅឥឡូវក្នុងពេលនេះគឺថាគឺជាពេលដែលយើងត្រូវស្ដាប់ធម៌ទេសនាធម៌ដែលនឹងត្រូវលើកឡើងសម្ដែងក្នុងឱកាសនេះគឺកើតឡើងនៅអំពីស្ដីព្រមព្រៀងព្រីគ្នារវាងពិភពសំឡេងនិងអស់លោកជាសាសនាសក្តីឬអំពីពុទ្ធបរិស័ទមានសទ្ធាចិត្តាក្នុងការចាត់ចែងនៅចេតនាទានក្នុងពេលនេះកម្មវិធីបុណ្យដែលប្រព្រឹត្តទៅតែងតែមានលំអានតាំងពីដើមមកដល់ពេលថ្ងៃដែលនឹងប្រារព្ធទៀតនឹងចេញរសារគឺពុទ្ធបរិស័ទដែលជាសកព្រហ្មចារីជាអ្នកប្រព្រឹត្តនៅធម៌សតប្រសើរនៅពេលដែលបានសិក្សាចូលរៀនផ្នែកខាងសមថៈនិងវិបស្សនាហើយមុននឹងបែកគ្នាក៏តែងតែមានការប្តេជ្ញាផ្ដើមធ្វើបុណ្យសន្សំកុសលទោះតែទោះធំទៅតាមធនធាននិងលទ្ធភាពនៅទៅតាមមនោសញ្ចេតនាដែលចេះស្មាននៅក្នុងព្រះពុទ្ធសាសនាក៏បានសម្ដែងចិត្តនៅភាពជាអ្នកដឹងគុណ
ចំពោះបព្វការីជនដូចជាមានរៀងនាមនៅក្នុងសង្ឃរដ្ឋាតាមពេលប្រព្រឹត្តផលនៃការរស់ជននិងបព្វការីជនគឺបានដល់ពលាននៃប្រសពលោកចាដែលបានមានឧបការៈសាងទុកនៅវត្តអារាមវត្តសវត្តីយើងឲ្យតាំងនៅតាំងពីបរាណសាមើលរហូតដល់បច្ចុប្បន្ននេះជាវត្តមួយទុកដោយកម្មពីតិការដីប្រនិបត្តិអាកាសចេះដឹងសពគ្រប់អំពីពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានដែលមានសទ្ធាជ្រះថ្លាចូលចិត្តរាល់តាមនៅក្នុងពុទ្ធសាសនាធ្វើនេះដើម្បីបំពេញករណីកិច្ចនៅខ្លួនឯកជនជាន់ក្រោយធ្វើតបចំពោះជនជាន់មុនមានអ្វីមានតែចេតនាទៀននៅក្នុងឱកាសនេះមុននឹងការបែកគ្នាព្រោះនៅក្នុងពេលដែលចេញទៅប្រសាពុទ្ធបរិស័ទវិបាយក៏នៅសំណាក់ក្នុងវត្តនេះដើម្បីសិក្សាធម៌បន្តទៅទៀតហើយពុទ្ធបរិស័ទវិបាយទៀតក៏ត្រូវចេញចាកអំពីវត្តហើយធ្វើដំណើរទៅកាន់គេហដ្ឋានដើម្បីជួយខ្វល់ខ្វាយទៅក្នុងដោះស្រាយបញ្ហាជីវិតនៅក្នុងក្រុមគ្រួសារទៀតទៅទៅសន្តិមានតែក្នុងពេលនេះជាសម័យដ៏បរិសុទ្ធជាសម័យដ៏ប្រសើរប្រកបដោយមេត្តាឫទ្ធិជាចិត្តជាបុណ្យដែលកើតឡើងក្នុងពេលនេះនៅក្នុងពេលនេះដើម្បីជាបដិការៈតបចំពោះអស់លោកដែលជាអ្នកមានសទ្ធាអាត្មាចង់តែបញ្ជាក់នៅសេចក្តីធម៌មួយកន្លែងឲ្យបានជ្រាបចង់បញ្ជាក់អំពីពាក្យពីរម៉ាត់គឺពាក្យធម្មានុគលហើយនិងអបញ្ញានុគលដល់ពីរម៉ាត់ដើម្បីដោះស្រាយបំភ្លឺបង្ហាញដល់សាធុជនទាំងអស់ឲ្យបានយល់អំពីពាក្យពីរម៉ាត់ដែលយើងច្រើនតែនិយាយច្រើនតែពោលច្រើនតែសំដែងច្រើនតែថាទុកទុកគ្នាទាំងអស់មានគុលនិងអបមានគុលយើងតាមនិយាយតែចឹងតើពាក្យនេះវាប្រសូតចេញអំពីណាមកពាក្យថាមានគុលហើយនិងអបមានគុលគឺជាភាសាបាលីមានកលៈអ្នកមានកលៈណាមានកលៈជាភាសាកលៃដែលខ្មែរយើងហៅថាមានគុលអបមានគុលគឺជាបដ្ឋមាសសត្វដើមអ្នកមានកលៈដល់ស្ទងចូលគ្នាទៅផ្លាស់អ្នកជាទៅជាអបមានកលៈអមានគុលអបមានគុលណាអញ្ចឹងកាលណាបើសិនជាមានពាក្យថាមានកលៈអញ្ចឹងតាមបើពោជាសេចក្តីខ្មែររបស់យើងតតដែលជាសាមញ្ញភាសាតាមមានន័យខ្មែរមានគុលនឹងបើនិយាយតាមខេមរៈភាសាយើងចាំបញ្ជាក់ថា
េតុជាទីកើតឡើងនៃសម្បត្តិនឹងហេតុជាទីកើតឡើងនៃសម្បត្តិអញ្ចឹងវាជាតួហេតុមិនមែនជាតួផលទេគឺជាតួហេតុហើយដល់វាថែមមានអ្នកមួយមកផ្លាស់អ្នកជាអាចទៅទៅជាមិនណាមិនមែនជាហេតុនាំឲ្យកើតនៅសម្បត្តិនឹងដល់ខែអាចមកទៅជាមិនមែនជាហេតុហើយខទាំងពីរហ្នឹងគេច្រើននិយាយឲ្យដល់ពេលគេប្រនិបត្តិច្រើននឹងខុសពាក្យដែលគេនិយាយយកហេតុមកធ្វើជាមិនមែនហេតុហើយមិនមែនហេតុយកធ្វើទៅជាហេតុហេតុសេចក្តីចម្រើនមកធ្វើជាហេតុនៃសេចក្តីវិនាសនេះច្រើនទេហេតុនៃសេចក្តីវិនាសយកទៅធ្វើជាហេតុនៃសេចក្តីចម្រើនអញ្ចឹងពាក្យថាហេតុជាបច្ច័យនៃផលនៅក្នុងសាសនាយើងនេះកាលណាបើព្រះអង្គសម្ដែងពីផលគឺជាហេតុថាផលនឹងកើតពីហេតុកាលបើព្រះអង្គសម្ដែងពីហេតុតែនឹងជាអំពីផលអញ្ចឹងទៅវិញអញ្ចឹងពាក្យថាសម្បត្តិសម្បូរសម្បត្តិសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិប្រាសនាទៀតនិងសម្បត្តិមនុស្សគឺអ្វីអ្វីដែលជាសេចក្តីចម្រើនសេចក្តីត្រូវការរបស់មនុស្សសត្វដូចជាទ្រព្យសម្បត្តិគឺជាសវិញ្ញាណិកទ្រព្យដីអវិញ្ញាណិកទ្រព្យដីទ្រព្យដែលមានវិញ្ញាណដូចជាគោក្របីដំរីសេះមនុស្សម្នានឹងហើយត្រដែលគ្មានវិញ្ញាណមាសប្រាក់លុយកាក់ផ្ទះសម្បែងគ្រឿងប្រើព្រះអលង្ការនឹងសត្វតែជាទ្រព្យសម្បត្តិដែលមនុស្សត្រូវការចាំបានព្រោះសត្វដែលគ្មានហើយតល់ត្រង់លុបបាក់មិនមានសេចក្តីសុខទេមនុស្សត្រូវការរស់នៅតាមណាបំមានខោអាវលាមានបាយហូបគ្រប់គ្រាន់មានផ្ទះនៅមានឆ្នាំខាងមានគ្រឿងអលង្ការនេះក៏មាននៅក្នុងសេចក្តីត្រូវការយ៉ាងណាក៏ចេះតែមានទាំងអស់ហ្នឹងវានាំកើតនៅសេចក្តីសប្បាយព្រោះវាជាអារម្មណ៍ល្អអញ្ចឹងមនុស្សត្រូវការសម្បត្តិបើគ្មានងាកនេះអត់ងាកនោះអត់គឺមិនសប្បាយទេនឹងមួយចាហើយមួយទៀតនិយាយអំពីរូបសម្បត្តិនឹងក៏គេចង់បានដែរមានតាំងពីអាយុវណ្ណៈសខៈពលៈទ្រង់ទ្រាយពណ៌សម្បល់ឆើតឆាយមានតម្រងស្អាតតែគេត្រូវការចង់បានមិនចេះឈឺចាំបញ្ញាសម្បត្តិដល់ក្រមនៃការចេះដឹងចង់ណាស់ចង់ទៅរៀនអីនេះចង់តែបានចាំប្រកែដល់ធម៌ទេសនាចង់តែបានចាំបើសិនជាទៅធ្វើកម្មដ្ឋានក៏ចង់តែបានត្រាស់ដឹងធម៌នេះគឺសម្បត្តិមនុស្សគេត្រូវការនៅសម្បត្តិទាំង3ហ្នឹងគេហៅត្រូវសម្បត្តិ
សម្បត្តិទេវតាសត្វតែជាសម្បត្តិទឹកមានអាយុទឹកជាដើមហើយសម្បត្តិគុណធម៌នោះគឺសេចក្តីសុខសេចក្តីស្ងប់ដែលវាមានទឹកនេះសម្បត្តិ3ហ្នឹងវាកើតអំពីហេតុដែលហៅថាយ៉ាងព្រោះអញ្ចឹងសេចក្តីចម្រើនកើតអំពីហេតុល្អសេចក្តីមិនចម្រើនកើតអំពីហេតុអាក្រក់សេចក្តីមិនចម្រើនកើតអំពីហេតុអាក្រក់គឺអបញ្ញាពលអញ្ចឹងនៅក្នុងសាសនាហេតុនៃសេចក្តីល្អនឹងមានច្រើនណាស់រហូតដល់ទៅ38លោកព្រះអង្គសម្ដែងក្នុងញ្ញាធុលរសោនដល់ទៅ38ញ្ញាធុលដែលជាហេតុប៉ុន្តែនៅក្នុងទីនោះចាំបញ្ជាក់សេចក្តី4ចំណុចចំណុចទី1គឺសម្ដៅនិយមអំពីការកែពុះហើយចំណុចទី2និយមអំពីការសាងទានជាហេតុសាងសិលជាហេតុសាងភាវនាជាហេតុនិយាយពីចំណុច4ហ្នឹងខាងយ៉ាងពុះធម៌ដែលដើមគេធំនាំឲ្យចម្រើនគ្រប់យ៉ាងគឺសម្ដៅលើការកែពុះការស្វែងរកមិត្តការចូលទៅចិត្តណែនិតរកខាងគ្រប់បុជានឹងជាហេតុធំបំផុតក្នុងលោកបើសិនជាបកលសែតទុះនឹងជន់ទៀតលងងខៅបានត្រង់ទៅលងងខ្លាំងដូចនេះយើងសែតគប់តំណាបានតំណងហើយអញ្ចឹងអាស្មានលើតម្រឿនតម្រៃមួយតម្រៃស្ដាច់តម្រៃនឹងឆ្លោតអត់ចេះគោរពម្ចាស់ចេះបូជាដល់ម្ចាស់ផ្លូវតាហើយរោងដំរីហ្នឹងគេធ្វើនៅផ្លូវចិត្តគេហៅថាផ្លូវក្រៅរោងដំរីក្បែររបស់ស្ដេចហ្នឹងវាជាដបងក្រៅចេះគោរពលោតបោកត្រឹមត្រូវចេះកាចគូធ្វើស្ងប់ស្ងប់ល្អណាតែដល់ពេលក្រោយមកពួកចៅវាទៅនៅក្បែរហ្នឹងវាមានរោងមួយទៅអង្គុយត្រឹកសាគ្នាក្បែរនឹងដំរីវាថាឥឡូវយើងទៅលួចឯណាថ្ងៃហ្នឹងលួចយើងទៅទៅកាប់អញ្ចាំងជីកដីធ្វើអង្គបងទៅយកចេះកាប់ចេះវាយចេះសឡាប់ចេះរាល់តែថ្ងៃហ្នឹងហើយដំរីជាសត្វដែលរិះឆានវាស្ដាប់បាននិយាយថាក្រុមនឹងបើគេមកបរៀនឯងឲ្យចេះវាយចេះតបណាបើចឹងចាប់ពីស្អែកទៅគិតវាយតបម្ដងនៅពេលមកបលឹមឡើងចូលម្ដងគេរៀនក្បួនវាយចាប់ជើងមកបោកពោះមកនឹងងាប់ទៅដល់ចឹងលឹកដើម្បីនឹងពីដើមស្លោតឥឡូវលបីកាចវិញណាឲ្យដល់ពេលកាចអញ្ចឹងទៅគេក៏ទទួលស្ដាច់ស្ដាច់ឲ្យពេទ្យពរិស័ទមកមើលហើយចុះដំរីនឹងវាកើរោគអីបានជាកាចអញ្ចឹងមកដល់ពិនិត្យវាស្មានឃើញរោគអីសោះក៏តាមដានសង្កេតការសួរគេទៅថាឲ្យចុះយប់យប់ថ្ងៃថ្ងៃមានមនុស្សមកទៅហ្នឹងទេបានគេនៅក្បែរគេប្រាប់ថាមានពួកចោរមកក្រុមនឹងវាមុននឹងទៅឆ្លន់វាមកប្រឹក្សាគ្នានៅទៅហ្នឹងណាអូបើចឹងដំរីនឹងរៀនពីចៅហើយណាទៅដល់ទូតបោគាត់ព្រះអង្គបើព្រះអង្គចង់ឲ្យដំរីឆ្លោតតើព្រះអង្គនឹងហៅអ្នកបួស
អ្នកមានសិលអីសិលទៅនិយាយធម៌អានៅសេចក្តីសង្រួមនឹងនៅក្បែរដំរីនឹងវិញព្រះអង្គក៏រកអីសិលអ្នកមានសិលអ្នកមានធម៌ស្ងប់ទៅដល់ប្រឹក្សាគ្នាអំពីរឿងសិលអំពីសេចក្តីសង្រួមសេចក្តីសុខស្ងប់អីផ្សេងផ្សេងចឹងទៅតាំងដំរីវាស្ដាប់បានវាថាអីណែអីសៃនឹងមកបរៀនឯងគេថាឯងវាត្រូវតតែចេះសង្រួមឲ្យស្លូតបោតកំកាយខូចខើវាចឹងចាប់ស្លូតវិញណាដំរីនឹងក៏ស្លូតវិញទៅណារឿងនឹងជារឿងសែកគប់ដូចជាមេត្តាបិតាកូនចៅកូនដែលកើតមកអំពីម្ដាយថ្មីថ្មីខួរក្បាលវាមិនទាន់មានស្អីទាំងអស់ដូចជាសម្ពុតសយតែបើម៉ែឪបរៀនវាជេរហ្នឹងគឺវាចេះជេរភ្លាមហ្មងដូចយកប្រឡាក់ដូចយកដីទៅប្រឡាក់នឹងសម្ពុតសយបើសិនជាម៉ែឪហ្នឹងនិយាយពាក្យបរោះកូនហ្នឹងវាចេះនិយាយបរោះដែរណារឿងហ្នឹងវាជារឿងសំខាន់អញ្ចឹងវាអាស្រ័យនឹងមេអាស្រ័យនឹងបាយអាស្រ័យនឹងស្នាក់ដឹកនាំអាស្រ័យនឹងអ្នកអប់រំអញ្ចឹងបានគេយកការអប់រំជាធំដូចជាសាលារៀនជាហៅក្រសួងអប់រំណាក្រសួងអប់រំគេដាក់ឈ្មោះអញ្ចឹងហ្មងក្រសួងអប់រំអប់រំមនុស្សពេលល្ងងឲ្យទៅជាចេះអំពេគ្មានសណ្ដាប់ធ្នាប់ឲ្យទៅជាមានសណ្ដាប់ធ្នាប់មានចរិយាសម្បត្តិអាក្រក់ឲ្យទៅជាចរិយាសម្បត្តិល្អនេះរឿងសាសនានិស្សិតហ្នឹងឯងគឺថាដែលជាស្នូលទឹកដីស្នូលប្រទេសប្រទេសនីមួយនីមួយបើគ្មានកុលបុត្រកុលធីតាកូនចៅប្រជាពលរដ្ឋមិនចេះមិនដឹងទេនោះប្រទេសនោះគឺជាប្រទេសមិនអាចកសាងប្រទេសនោះខ្លាយទៅជាអរិយប្រទេសបានទេអញ្ចឹងហើយបានតែគេក្នុងពេលរៀនម្ដងម្ដងណាគឺត្រូវស្វែងរកគ្រូល្អសាលាណាមានគ្រូល្អសាលានោះគឺមានសិស្សល្អច្រើនសាលាណាដែលមានសិស្សអន់គ្រូអន់សាលានោះក៏សិស្សអន់ដែរណែអញ្ចឹងអាស្រ័យនឹងការតែគុពិតណាអាស្រ័យនឹងការតែគុពិតអ្នកធំបរៀនតអ្នកតូចនឹងអ្នកតូចមិនមែនចេះឯងទេមកអំពីយើងបរៀននេះណាបើយើងបរៀនយើងស៊ីសំណោកសោកប៉ាន់ទុករលួយអ្នកដឹកនាំប្រទេសអញ្ចឹងអ្នកតូចនឹងក៏ត្រូវតរៀនតាមដែរណាអញ្ចឹងធម៌នឹងវាមានតែប៉ុណ្ណឹងឯងវាការតែគុពវាសំខាន់បំផុតចំពោះការកសាងសង្គមតាមមានការគៀបសង្កត់តាមមានការរើបំរាស់ហើយនឹងមានការគិតជាគេហៅថាមធ្យោបាយផ្សេងផ្សេងអញ្ចឹងការសាច់ពុទ្ធក្នុងធម៌អញ្ចឹងបានថាដើម្បីឲ្យមនុស្សជន់ក្រោយល្អលុះត្រាតែគ្រូបង្រៀនអប់រំក៏ល្បិតខ្មែរនឹងឬក៏ប្រជាពលរដ្ឋនឹងត្រូវទូមានខ្លួនឯងមុនគេត្រូវទូមានខ្លួនឯងមុនគេបើកុំឲ្យកូនសិស្សថប់ស្ទះតើគ្រូនឹងកុំថប់ស្ទះដែរនឹងយើងនិយាយផ្លូវលោកម្ដងយ៉ាងណាព្រោះមានអ្នកទៅនៅទៀនមានអ្នកមិនទាន់ទៅនៅទៀនហើយគង់ឲ្យចូលផ្លូវធម៌ឡើយ
បើសិនជាចង់ឲ្យកូនចៅកុំឲ្យវាលេងបៀអាវ៉ាអាតូយាយកុំលេងបៀកុំលេងបៀកុំដើរលេងស្រីកុំផឹកស្រាវើតតើគ្រូតតម៉ែអើនឹងកុំប្រសាស្រាដែរហើយបើសិនជាហាមកូនកុំឲ្យផឹកស្រាឲ្យឯងចូលរំកសាជុលកែវធ្វើមិននឹងវាឈប់ផឹកស្រាបើឲ្យវាផឹកស្រាដែរជាមើលឲ្យអញផឹកស្រាអញផឹកដែរវារៀនតាមណាក្មេងៗបើរៀនតាមមនុស្សចាស់ចឹងបានថាការកសាងមនុស្សវាលំបាកបំផុតត្រង់ចេះទូមានខ្លួនឯងនឹងហ្មងបើចេះទូមានខ្លួនឯងបានទើបសមគួរទៅទូមានចិនដតីនឹងចិនដតីបានហើយងាយណាស់ក្នុងការទូមានឲ្យតែស្នាក់ដឹកនាំត្រឹមត្រូវនេះចឹងបានថាវាអាស្រ័យទៅលើការខ្សែគប់នឹងជាហេតុនៃសេចក្តីចម្រើនបើសិនជាឧទាហរណ៍ថាថ្នាក់ដឹកនាំប្រទេសជាតិក្តីគ្រប់ថ្នាក់ឬក៏គ្រូបង្រៀនអ្នកធ្វើការទាំងអស់រដ្ឋការទាំងអស់ជាអ្នកស្រឡាញ់ជាតិស្ម័គ្រសាសនាហើយចេះទូមានខ្លួនឯងឲ្យបានត្រឹមត្រូវនោះគឺថាមហាជនខាងក្រោយនឹងដើរតាមនឹងប្រទេសជាតិវាមានសេចក្តីចម្រើនណាចម្រើនភ្លាមដោយសារឯងដែលសាកាទូមានខ្លួនជាហេតុជាមង្គលហើយបើសិនជាអ្នកខាងលើអ្នកដឹកនាំអ្នកអប់រំនឹងមិនបានទូមានខ្លួនទេហើយឲ្យតែអ្នកខាងក្រោយគេទូមានខ្លួនអាហ្នឹងក៏វាអត់ទៅរួចដែរវាចឹងដូចតែរឿងដំរីហ្នឹងហ្នឹងណាដំរីកាយក៏មកពីចៅទៅចិត្តចិត្តតែផ្លុំដាក់ទៅជាហើយដល់ដំរីស្លូនក៏មកអំពីមានអីស្អីទៅអង្គុយចិត្តអញ្ចឹងវាឆ្លងនេះអញ្ចឹងហ្មងវាឆ្លងគ្នាដូចយើងយកដំឡូងទៅដាំនៅត្រង់អានេះគេហៅវត្តមដោពេជ្រអញ្ចឹងវាត្រូវទៅវិញដែរញ៉ែអញ្ចឹងបានថាព្រះសម្ដែងថាអាសេវនាចាពៀលាណាំងបណ្ឌិតានញ្ញសេវនាពោជាចពោជនីយានាំងអេតមង្គលមត្តមង្គលលោកថាការមិនសែកគប់នឹងបកុលពៀលនឹងមួយការសែកគប់នឹងបកុលជាមិត្តមួយនឹងការបូជាចំពោះបកុលដែលគួរបូជាមួយទាំង៣នេះឯងជាហេតុនៃសេចក្តីចម្រើនណាជាហេតុនៃសេចក្តីចម្រើននេះមានគុលប្រកាសឡើងទៅនឹងការសែកគប់ហើយបើយើងងាកមកខាងផ្លូវធម៌បើសិនជាមករៀនសូត្រជាមួយនឹងដោយឋានតែក្នុងវត្តមួយវត្តហ្នឹងមានចារិកាវត្តមានគ្រូសូត្រឆ្វេងស្ដាំមានអាចារ្យបាលីមានអាចារ្យកម្មដ្ឋានហើយពិខុសង្ឃពិខុសាមណេរហ្នឹងមកសែកគប់មកអាស្រ័យនឹងបើសិនជាលោកគ្រូធំធំហ្នឹងមានវិន័យត្រឹមត្រូវពិខុសាមណេរហ្នឹងក៏មានវិន័យត្រឹមត្រូវមានវាចឹងណាហើយបើសិនជាលោកគ្រូណដឹកនាំនឹងអត់មានវិន័យអត់កាន់វិន័យទេនោះក៏របត់ដែលបួសហាងក្រោយក៏មិនកាន់ដែរផ្លេកប្រឡូយដូចគ្នាទៅអានឹងធននោះវាឆ្លងនេះចាំចៅបួសតាមគ្នាណាយើងច្រើនតែបួសតាមគ្នាហ្នឹងឯងមិនថាការបែបគុំអត់ដឹងអត់ទាន់ពួកមនុស្សយើងវាមិនទាន់មានការរៀនសូត្រអីគឺតែមានការតែតាមគ្នាហ្នឹងឯង
បើសិនជាក្នុងវត្តវាអត់មានអ្នកប្រតិបត្តិធម៌ងាកទៅសាលាបាលីក៏អត់ងាកទៅកម្មដ្ឋានក៏អត់អត់ទាំងពីរដល់អញ្ចឹងអ្នកបួសនៅក្នុងវត្តហ្នឹងក៏អត់បានត្រឹមត្រូវដែរព្រោះអត់មានកម្មវិធីទួងមានពួកបួសមកវិញនឹងឃើញដឹងធ្វើអីងៃងើងៃងើមសឹកទៅវិញតើនឹងធ្វើអីអញ្ចឹងបានគេមានសេចក្តីដំណាលអំពីបួសតាមគ្រូឯបួសតាមព្រះណាស់ស្នឹងណាណាបួសតាមគ្រូអានោះក៏ឈ្មោះថាបួសតាមហើយបួសតាមព្រះហ្នឹងក៏ឈ្មោះថាបួសតាមនេះអំពីការសែកគប់បើយើងទៅគប់នឹងធម៌វិន័យអានឹងយើងបានសេចក្តីល្អតាមធម៌វិន័យក៏ហៅបួសតាមព្រះព្រះសម្ដែងថាម៉េចសម្ដែងអំពីភិក្ខុសង្ឃនិយាយអំពីសិលសមាធិបញ្ញានឹងព្រះហើយហើយដល់កលបុត្រទាំងអស់ដែលបួសក្នុងព្រះពុទ្ធសាសនាបើតាមព្រះខំប្រឹងរៀនសោតប្រនិបត្តិឲ្យបានត្រឹមត្រូវទៅតាមព្រះពុទ្ធសាសនាមានសិលសមាធិបញ្ញានឹងកើតទៅបួសតាមព្រះហើយបើសិនជាបួសតាមគ្រូវិញអញ្ចឹងមានពីរហើយបើគ្រូនឹងដឹកនាំល្អអានឹងកូនចៅក៏វាល្អទៅហើយបើគ្រូនឹងដឹកនាំមិនល្អទេកូនចៅក៏វាមិនល្អទៅអញ្ចឹងបានគេដំណើររឿងលោកគ្រូមួយលោកធ្វើចារិកាលោកមានបាតលោកនឹងបែកមិនបែកតែឆាត់ហើយលោកយកបាតមកមើលហើយមិនຕົកហ៎ដល់អស់អំពីលោកទៅលោកគ្រូសូនឡើងធ្វើសគៀងបួសតាមគ្រូមែនបានធ្វើសគៀងដល់ពេលឆាន់ហើយយកបាតមកមើលដូចលោកគ្រូសគៀងអញ្ចឹងអុយបាតចិត្តសោះអត់មានបែកទេនេះបួសតាមគ្រូហ៎បួសតាមគ្រូអញ្ចឹងយើងគិតមើលលោកគ្រូសគៀងមុនលោកបែកលោកបាតលោកឆ្លងលោកយកមកមើលឯងសគៀងក្រោយបាតអត់ធ្វើមកក៏មើលដែរអញ្ចឹងហៅបួសតាមគ្រូអញ្ចឹងបើគ្រូខុសយើងខុសគ្រូត្រូវយើងត្រូវនេះរឿងហ្នឹងគេហៅទម្លាប់ធ្វើទៀនតាមគ្នាធ្វើសិលតាមគ្នាធ្វើកម្មដ្ឋានតាមគ្នាទៀតណាវាសុទ្ធតែតាមទាំងអស់តាមគ្រូហ្នឹងទាំងអស់គ្រូងាកទៅឆ្វេងឆ្វេងគ្រូងាកទៅស្ដាំស្ដាំឥឡូវចាក្នុងឡានមួយណាយើងជិះ20នាក់យើងអានតកុំបើសិនជាតកុំនឹងបើកមិនត្រូវវាមិនទៅមកឡានហ្នឹងអាវាមានងាប់តកុំណាងាប់អ្នកជិះដែរហើយចុះបើយើងដឹងតឡានតកុំមិនទៅប៉កែមិនក៏ខំស្ងជិះទេអញ្ចឹងបានជាព្រះឲ្យយើងជ្រើសរើសមើលបានជាគេមុននឹងជិះឡានទីមើលឡានជាមើលតកុំឡានយ៉ាងណាមិញការសែកគប់ក៏ដូចគ្នាក្នុងទៅផងដើម្បីជៀសវាងនៃសេចក្តីខុសគឺយើងត្រូវតែពិនិត្យវិច័យដែរណាជួនកាលយើងផ្សេងគប់មិនទៅវាមិនទៅដូចយើងធ្វើបន់ធ្វើបន់ម្ដងគេថាគេគិតធ្វើបន់ដើម្បីឲ្យបានអាយុវែងបានសេចក្តីសុខនេះគិតថាអញ្ចឹងហើយបន់វាជាទួមង្គលហើយប៉ុន្តែដល់ធ្វើបន់គេហៅធ្វើតាមគ្នាធ្វើតាមគ្នាអញ្ចឹង
បើសិនដើរដើរទៅឃើញគេអញតបន់គេមួយគេទៅឆ្ងាញ់ណាលេងស្រីទូអរស់លើកលេងមកកំប្រងមកហើយជ្រុះពេលមកទូពេលមកត្រឡប់ទៅហើយយកមកស្លស៊ីតែអាហ្នឹងពេញគេធ្វើចឹងទួតធ្វើតាមគេទៅធ្វើតាមគ្នាដល់ធ្វើតាមគ្នានឹងវាទៅជាញ៉ាំគេថាគេញ៉ាំគល់ដែរអ្នកគិតមើលអញ្ចឹងធ្វើល្អក៏ញ៉ាំគល់ដល់ទៅសម្រាប់សត្វញ៉ាំគល់ទៀតញ៉ាំគល់ទៀតនៅតែញ៉ាំគល់អត់អងសណ្ណាបញ្ញាគល់ឲ្យឃើញហោមិនឃើញថាធ្វើធ្វើញ៉ាំគល់បណ្ណការងារអបញ្ញាគល់អត់ដឹងអានឹងរឿងតាមគ្នាហ្នឹងតែតាមគ្នាមកចាឲ្យឈ្មោះច្រឡំគ្នាការធ្វើនៅបន់គេប្រែថាបន់ប្រែថាសេចក្តីស្អាតសេចក្តីល្អពេញលេញនឹងបន់តែដល់ពេលយើងទៅសំឡាប់ការសំឡាប់នឹងវាទៅជាអបមង្គលទៅវិញព្រោះឯព្រោះបៀតបៀនសត្វឲ្យគេវិនិច្ឆ័យណែឲ្យគេវិនិច្ឆ័យឲ្យគេដល់នៅស្ដីវិនិច្ឆ័យអញ្ចឹងវាទៅជាអបមង្គលផងមង្គលផងបនណាដែលមានធម៌មង្គលផងអបមង្គលផងអញ្ចឹងដល់ឲ្យផលឲ្យផ្លែក៏ផ្លែពីរណាក្នុងប្រសើរវាថាធ្វើបនបានបនដែរប៉ុន្តែអាយុខ្លីណែវាតែឈឺមនុស្សហ្នឹងកើតឡើងបានប្រសម្បត្តិប៉ុន្តែអាយុខ្លីអត់បានស៊ីតដែលវាដូចជាអត់គេថាអាយុខ្លីអាគាត់ហ្នឹងធ្វើបនសម្លាប់គេបានបនដែរតែអាយុខ្លីបានបនប៉ុន្តែអាយុខ្លីអត់បានស៊ីតដែលហ្នឹងអញ្ចឹងគាត់ណាបានបនបានឲ្យតែគេហ្នឹងមកខ្លួនឯងអត់បានស៊ីបកទៅណាវិញទៅអត់ឈឺច្រើនមានសត្វសម្បត្តិឈឺច្រើនកើតរោគច្រើនមិនបានសេចក្តីសុខតបទៅសោះណែអញ្ចឹងវាទៅទាំងពេរអញ្ចឹងបានថាយើងធ្វើបន់ម្ដងម្ដងយើងត្រូវគិតណាកុំលោភលន់កុំចង់ឲ្យបានបន់នឹងគេទៅសើពីលើកមុខលើកមាត់គេអួតប៉ុន្តែយើងត្រូវគិតថាពេលយើងមិនទាន់ធ្វើបន់នឹងវាមានអបមង្គលខ្លះទៅហើយដល់ពេលថ្ងៃធ្វើបន់កំឲ្យវាមានអបមង្គលក្រៃលែងជាងអបមង្គលជាន់មុនទៅទៀតក្រៃលែងមិនចាមិនទាន់ធ្វើបន់សម្រាប់ត្រឹមតែត្រីក្រាញ់ទេប្រយ័ត្នទៅដល់ថ្ងៃបន់សម្រាប់ដល់មន់ហ្មងសម្រាប់ដល់ជ្រូកដល់គោហ្មងណែវាបោចេះទៅវិញជើងការខ្លួនឯងមិនសំឡាប់ទេខ្លាចបាបប៉ុន្តែប្រើគេឲ្យសំឡាប់សំឡាប់ខ្លួនឯងក៏បាបប្រើគេឲ្យសំឡាប់ក៏បាបបាបប៉ុនគ្នាដូចតែគ្នានឹងឯងស្ដាយស្ដាយទេអញ្ចឹងបានថាបើຕົកជាចំខຕົកគ្រោះឲ្យតែប្រដឹកគេអកមានធម៌ល្អហើយយើងណាធ្វើទានមានចិត្តជ្រះថ្លាហើយក៏គង់ដល់ទាននឹងមានផលឡាអានិសង្ខាណែណាអញ្ចឹងយើងធ្វើបន់ម្ដងម្ដងត្រូវឲ្យមានសិលឡើងមានសិល5មិនសម្លាប់មិនលួចមិនប្រព្រឹត្តខុសក្នុងការមិនពូតធ្វើក៏មិនផឹកទឹកស្រវឹងនឹងឲ្យមានសិលឡើងអាហ្នឹងបានបន់នឹងមានអានិសង្ខាច្រើននឹងផ្នែកខាងអ្នកធ្វើទាននឹងយើងធ្វើទានកុំធ្វើតាមទម្លាប់យើងបន់នឹងធ្វើទានយើងជ្រើសរើសសាកសួររកលោកអាចារ្យពិភពសង្ឃធ្វើយ៉ាងម៉េចទីបានបន់បានអានិសង្ឃច្រើនឧទាហរណ៍ដូចជាធ្វើកឋិនទាន
នេះនឹងទានដតីទៀតបើមានទោះខុសខ្លះក៏គង់តែមានបានការខ្លះនិយាយអំពីរឿងកឋិនទានកឋិនទានបើសិនជាធ្វើខុសនោះគឺខុសហ្មងអញ្ចឹងបានថាបញ្ហាកឋិនជាបញ្ហាមួយមានអង្គភាពនៃធម៌ច្រើនណាស់បូកតោគ្នាបានហើយកឋិនបានមិនមែនហើយកឋិនត្រង់ទី4ក៏មិនមែនដែរកឋិនត្រង់លោក5អង្គក៏មិនមែនដែរអត់កឋិនត្រង់បើផ្សំវាផ្សំអីខ្លះដែរទី1ផ្សំនឹងមានត្រៃនេះមានជីពតមានសង្កដីមានស្បង់ណាមួយដែលបានកាត់ត្រឹមត្រៃតាមព្រះពុទ្ធសាសនាតាមកពីរិកាកំឲ្យកាត់តាមទម្លាប់ព្រោះរឿងទម្លាប់នឹងមានតាំងអំពីបុរាណមកទម្លាប់ខ្លះខុសទម្លាប់ខ្លះត្រូវឥឡូវស្មាននិយាយអំពីទម្លាប់ខុសទម្លាប់ត្រូវទម្លាប់ខុសមួយណាទម្លាប់ត្រូវមួយណាទម្លាប់មានពីរស្រុកខ្មែរយើងប្រើជាពោលមានពីរផ្នែកសពថ្ងៃហ្នឹងណានេះបើមួយខុសច្បាស់ជាមួយត្រូវហើយហើយបើសិនជាមួយត្រូវច្បាស់ជាមួយខុសហើយណានឹងយើងគិតមើលថាកថានេះចាប់ពោសត្វណៃមានពេលណានឹងនិយាយលោកតាពិនិត្យមើលណាខ្ទង់ប្រក់ខ្ទង់កាប់ណាខ្ទង់ប្រក់ខ្ទង់កាប់បើអ្នកណាគេប្រកាន់ថាខ្ទង់កាប់ត្រូវគេថាខ្ទង់ប្រក់ខុសហើយបើសិនជាអ្នកណាគេយល់ថាខ្ទង់ប្រក់ត្រូវគេថាខ្ទង់កាប់ខុសអញ្ចឹងចាប់ពោដល់មានពេលអញ្ចឹងមានខុសមួយត្រូវមួយហើយដល់ហើយកឋិនទៅមានខុសមានត្រូវមានឡើងនិងមិនឡើងនេះចពោហ្នឹងចពោពេលហ្នឹងយើងសួរថាតើចពោមួយណាដែលត្រូវចពោមួយណាដែលខុសចង់ដឹងថ្នឹងណានេះឥឡូវចេះអាត្មាមិនទាន់ថាភ្លាមទេទុកឲ្យតាមដានរឿងសិនហើយគិតខ្លួនឯងទៅបើយល់ថាមួយណាត្រូវធ្វើមួយនឹងដឹកព្រោះយើងអត់កើតតន់ព្រះដូចគ្នាអាត្មាក៏កើតមិនតន់កើតតន់ក៏ពេកអាត្មាបានពិនិត្យមើលប្រត្រៃវិដកតាំងអំពីចៃប្រខណ្ឌកឬក៏កពីបរិវារៈក្រំកឋិនភេទដែលព្រះអង្គសម្ដែងអំពីកឋិនទានហ្នឹងចុបមានឈ្មោះមានអង្គ9វិវត្តដាអនុវិវត្តដាមាន2ពាហន្តក៏មាន2អង្គហត្ថុង5ហើយមានឈ្មោះមហាមនលៈអត្តមនលៈតោសេអត្តតោសេចិនកយកៈកិវេយកៈមានឈ្មោះដល់ប៉ុណ្ណឹងអញ្ចឹងឋានមាន5គឺកសែនៃចំកណ្ដាលខ្នងហ្នឹងណាមកជួខ្នងដែលយើងឃើញមកបតតខ្នងគេហៅវិវត្តដាក់ហ្នឹងវាវិលវាបរហាញទៅហ្នឹងឯងច្បាស់អត់ដល់រងពីរហៅអនុវិវត្តដាក់ហើយពីរហន្តៈហ្នឹងគឺពាក់ដើមដៃពីរហន្តៈនឹងខ្ទង់5មានឈ្មោះ5ដល់ចពើដល់មានមួយទៀតគេហៅថាគេឈ្មោះកន្សែងមន្ទលៈអត្តមន្ទលៈនេះបល័យពីរម៉ាត់ហ្នឹងប្រែឲ្យចេញមន្ទលៈគឺកន្សែងធំជាមណ្ឌលអត្តមន្ទលៈប្រែថាកន្លះនៃមន្ទលៈកន្លះនៃកន្សែងធំណាអញ្ចឹងមហាមន្ទលៈកន្សែងធំអត្តមន្ទលៈកន្លះនៃកន្សែងធំអត្ថៈមិនមែនប្រែថាមួយបែងជា3ទេអត្ថៈប្រែថាកន្លះ
ទេអភៈប្រែថាកលាស់អញ្ចឹងកលាស់ហ្នឹងវាស្មើនឹងមួយបែជាពីរអញ្ចឹងក្នុងខ្ទង់មួយមានតែឈ្មោះពីរមហាមនលៈអត្តមនលៈកន្សែងធំនិងកលាស់កន្លែងកន្សែងធំអញ្ចឹងដេឲ្យម៉េចនេះដេឲ្យម៉េចណាយកដេប្រមាណខ្ទង់ឥឡូវហ្នឹងប្រមាណកន្សែងក្នុងខ្ទង់មួយដេឲ្យម៉េចអញ្ចឹងត្រូវដេពីរកន្សែងកន្សែងធំនិងកន្លះកន្លែងកន្សែងធំអញ្ចឹងបាននៅតែកន្សែងតូចនឹងវាស្មើនឹង2ដងស្មើនឹងកន្សែងធំមួយអញ្ចឹងមានតែ2កន្សែងទេមកខ្ទង់ណាកោសេអត្តកោសេកោសេគឺខ្ទង់វែងអត្តកោសេខ្ទង់ខ្លីអាកោសេខ្ទង់វែងអត្តកោសេកន្លះនៃខ្ទង់ខ្ទង់វែងហើយខ្ទង់ខ្លីអញ្ចឹងចែកកាត់អញ្ចឹងអស់កាត់ទាំងអស់អញ្ចឹងបានបូកសរុបមកឃើញថាខណ្ឌ5កន្សែង10ដល់ខណ្ឌ5កន្សែង15ឈ្មោះថាតើធ្វើតាមតពីអីអត់មានអញ្ចឹងយើងយកកន្សែង3ក្នុងខ្ទង់1តើបាលីថាមហាមនលៈអត្តមនលៈនឹងតើប្រែថាម៉េចនេះនឹងយឺរឿងដេចពរនឹងគិតតែនឹងផងកុំនាំគ្នាចិត្តប្រកាន់ណៃចេះចោះគិតតាមព្រះនោះយ៉ាយើងកើតវាមិនទាន់ព្រះបានកើតតាមកពីកើតទាន់កពីហ៎អញ្ចឹងដល់យើងយកខ្ទង់មួយបបែងចែកជា3ទៅជា3 5ដង15ទៅជា15កន្សែងសួរថាតើកន្សែង3នឹងឈ្មោះអីខ្លះអត់និយាយចាញ់ទេណាមហាមនលៈអត់និយាយចាញ់ព្រោះប៉ុនអត្តមនលៈក៏មិននឹងនិយាយថាម៉េចអញ្ចឹងកន្សែង3ជាកន្សែងគ្មានឈ្មោះអត់ត្រូវអញ្ចឹងកន្សែង15ចប់រឿងទៀតណាមិនដឹងជាបានបាលីណាយកមកកាត់ថាកន្សែង15កើតទៅហើយនៅក្នុងកឋិនខណ្ឌកត្រង់អនត្តតាករអាការៈដែលក្រៅកឋិនមិនឡើង24ហ្នឹងលោកបានបញ្ជាក់ថាបើបុគ្គលណាមួយយកចពោក្តីស្បង់ក្តីសង្កដីក្តីខអំពីចពោដែលព្រះពុទ្ធលោកអនុញ្ញាតមាន4គឺមានបញ្ចខណ្ឌសតខណ្ឌយខណ្ឌឯកាទេសខណ្ឌនឹងតាមកណាត់ដបោនឹងកណាត់ដៃព្រះអង្គខណ្ឌ5កន្សែង10សតខណ្ឌខណ្ឌ7កន្សែង14នៅវគ្គខណ្ឌ9កន្សែង18អដល់អេកាទេសខណ្ឌខណ្ឌ11កន្សែង22ណាអញ្ចឹងដល់យើងដាក់3វាលើសបល័យមិនដឹងមានឈ្មោះណាស់ណាណាអូអត់ឃើញអាត្មាអូមិនឃើញទេអូមិនឃើញឈ្មោះកន្សែង3ហ្នឹងតោះតរងវាអត់មានបល័យអញ្ចឹងយើងកាត់តាមណាដល់នេះបើយើងបើព្រះនៅទៅទួព្រះអង្គបើគាត់ព្រះអង្គតើចពោមួយណាឥឡូវបើព្រះអង្គប្រេតនិព្វានតែបាត់ហើយឥឡូវទៅទួប្រះបរិមាផងព្រះអង្គឆ្លើយអន់តិតកាន់កូនខ្មោចចោះណាស់ខ្លះចូលចិត្តរឿងកាន់កូនខ្មោចយកមិនយកកាន់ម្នាក់ឯងខ្ញុំកណាសូមស្វែងគុំអឺសូមស្វែងចេញឲ្យសូមសុខអើមអីទេសុខឲ្យទៅអើក៏តឯងមិនអើក៏តឯងថ្វាយក៏តឯងមិនថ្វាយក៏តឯងចេះកាន់កូនខ្មោចអញ្ចឹងអាខ្មែរយើងសម្បូរធនហ្នឹងណា
រឿងនឹងរឿងម្នាក់ឯងទាំងអស់អញ្ចឹងរឿងព្រះគឺមិនមែនជារឿងអញ្ចឹងឥឡូវយើងកាត់ឲ្យនឹងកាត់តាមអាស្រ័យវិដកដែរចុះណាកាត់តាមអាស្រ័យវិដកទៅវិញយើងមានកាពីនៃការអានគ្រប់គ្រាន់អស់នេះអញ្ចឹងខណ្ឌ5កន្លែង10ហើយត្រូវកាត់ឲ្យដាច់ហើយលោកហាមទៀតបើសិនជាបើសិនជាវិខុសប្រជាពើមួយជាន់ស្បង់មួយជាន់សង្កដីត្រូវពីរជាន់នេះអនុវត្តជុំវិញណាបើសង្កបើជាពើពីរជាន់ស្បង់ពីរជាន់សង្កដី4ជាន់ឡើង4ជាន់សពុទ្ធអានឹងលោកនោះអនុញ្ញាតដល់ប្រទេសមួយនោះព្រោះសង្កយើងអត់ធួយណាវាលងាណាចាំទៅប្រទេសសូវៀតអីទីបេអីទីចិនដែលប្រសិទ្ធិទឹកកកលងាចង់ប្រកាសអញ្ចឹងបានជំនាញជប៉ុនឡើងដល់4ជាន់ជំនាន់ព្រះនោះពលឡើង4ជាន់ហើយដេដេកន្លែងសាច់ណាក៏មួយជាន់ដែរអញ្ចឹងអ្នកដេជប៉ុនក្រុងប្រក់2ជាន់ដួលទៀតហ្នឹងទៀតខុសទៀតទេមែនព្រោះជប៉ុនក្រុងប្រក់ថ្ងៃហ្នឹងយកមកឆែកមួយអត់សាច់កន្លែងមណ្ឌលមួយជាន់ដល់កន្លែងខ្ទង់2ជាន់ប្រក់លើគ្នា2ជាន់កាត់បាច់ប៉ុណ្ណប្រាក់ពីជន់ហើយព្រះលោកហាមហាមបើសិនជាដេខ្ទង់មួយជន់មណ្ឌលក៏មួយជន់ដែរដេពីរជន់គឺមិនមែនជាជពរដ្ឋាគតទេអញ្ចឹងខុសទៀតអញ្ចឹងរឿងកន្សែងដល់ប្រាងព្រំប្រក់ហ្នឹងអត់មានកពីក្នុងបាត្រៃបីដកតលតែសោះអត់មានដែរ13ភាគទៅសាលឹងមើលយោបើមានមកមកតាពណ៌អាត្មាចង់ចង់ត្រូវដែរចង់ចង់ទៀងជារកសេចក្តីត្រូវនឹងជប៉ុនពីរហ្នឹងណាគិតយល់ហើយប៉ុន្តែវាអត់មានឃើញកាពីណាដែលឆ្លើយកាត់ចង់ផងដល់តាមបែណិតទៅឃើញឯកសារមួយនឹងបានបញ្ជាក់អំពីរឿងជប៉ុនក្នុងប្រកតាមហត់ទៅឃើញហ្មងឯកសារលោកបានបញ្ជាក់ថាជប៉ុនក្នុងប្រកគឺកាលសម័យឧដុង្គលេងតណ្ណឹងហ្មងសម័យដងវែងថ្ងៃបរាំងសេះយើងលបលឺហើយជំនាន់ខ្មែរយើងបានលេងល្បីកោធ្វើសពុតណាតែលឺទេលឺអញ្ចឹងបីកោគឺធ្វើសពុតអត់មានកណាត់ទេក្រណណាព្រោះបរាំងជិះជាន់ជំនាន់ចិត្តមកចិត្តមកសត្វបត់នៅក្នុងសម័យហ្នឹងគឺជាសម័យក្រសែនក្រមហាក្រក្រចកក្រស្បងណាហើយមហាថែជំនាន់នឹងលោកបានគិតគិតថាមានអាវុសោព្រះសំពុតឲ្យយើងទាំងអស់គ្នាប្រសង្កដីពីរជាន់ស្បង់មួយជាន់ជពើមួយជាន់ឥឡូវនេះជពើមួយជាន់នឹងស្បង់មួយជាន់យើងរកកណកាត់វាសឹងតែមិនបានទៅហើយតើនឹងបានអ្វីយកមកធ្វើជាសង្កដីពីរជាន់ណាហើយមានអាវុសោទាំងឡាយឥឡូវយើងប្រើសង្កដីប្រក់មួយដើម្បីតំណាងសង្កដីពីរជាន់បណ្ដោះអាសន្ន